الحمد لله والصلاة والسلام على رسول الله. ربي اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. اللهم إنا نعوذ بك من علم لا ينفع، ومن قلب لا يخشع، ومن نفس لا تشبع، ومن دعوة لا يستجاب لها. أما بعد، السلام عليكم ورحمة الله وبركاته. បងប្អូនអ្នកស្ដាប់ទាំងអស់ជាទីគោរពប្រាណថ្ងៃនេះយើងវិលមកជួបគ្នានៅមេរៀនយើងម្ដងទៀតដែលមាននៅក្នុងគីតាបឬក៏សៀវភៅអលជាមីអ៊ូអលហ្វារីឌូលិលអស្អ៊ីឡាទីវលអជវីបាទីអលគីតាបតូហ៊ីតហើយថ្ងៃមុនគឺយើងបានស្លេះត្រឹមបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡាថាវកដារ៉ប៊ូកាអលាតាប៊ូឌូអ៊ីឡាអ៊ីយ៉ាហូវបិលវ៉ាលីតៃនអ៊ីហ្សានានៅក្នុងសូរ៉ាអលអ៊ីស្រាអាយ៉ាទី23ហើយថ្ងៃនេះយើងនឹងយល់អំពីអត្ថន័យនៃអាយ៉ាតនេះហើយយើងនឹងដឹងថាអ្វីជាការធ្វើល្អចំពោះឪពុកម្ដាយទាំងពីរហើយហេតុអ្វីបានជាអល់ឡោះស៊ុបហានាហូវតាអាឡាបានភ្ជាប់នៅការធ្វើល្អចំពោះឪពុកម្ដាយទាំងពីរនឹងការគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់បានប្រាប់ថាទ្រង់បានបង្គាប់ទ្រង់បានផ្ដាំឲ្យធ្វើការគោរពសក្ការៈទៅចំពោះត្រង់តែមួយគត់ដោយគ្មានការគោរពសក្ការៈអ្វីផ្សេងពីត្រង់ឡើយហើយត្រង់បានបង្គាប់ត្រង់បានផ្ដាំឲ្យធ្វើល្អចំពោះឪពុកម្ដាយទាំងពីរដូចជាត្រង់បានបង្គាប់ឲ្យធ្វើការគោរពសក្ការៈចំពោះត្រង់តែមួយគត់ដោយគ្មានការចារិកអ្វីមួយជាមួយត្រង់នោះដែរដូច្នេះអត្តន័យនៃការធ្វើល្អចំពោះឪពុកម្ដាយទាំងពីរគឺមានន័យថាការអវាទតាមពួកលោកទាំងពីរនិងការអត់លំទោនសម្រាប់ពួកលោកទាំងពីរដូច្នេះនៅកន្លែងនេះការអវាទទៅចំពោះឪពុកម្ដាយគឺត្រូវស្របតាមការអវាទទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាដោយសារនៅពេលដែលលោកទាំងពីរមានន័យថាឪពុកម្ដាយយើងប្រើឲ្យយើងបង្គប់ឲ្យយើងធ្វើអ្វីដែលជាការហាមឃាត់របស់អល់ឡោះស៊ុបហានាហូវតាអាឡានោះគឺយើងមិនត្រូវតាមមិនត្រូវអវាទតាមពួកលោកទាំងពីរឡើយដោយសារនបីមុហម្មាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់បានមានប្រសាសន៍ថាលាតាអតាលីមខ្លូកិនហ្វីម៉ាក់សៀតិលឡាគ្មានការអវាទតាមមខ្លូកដែលអល់ឡោះស៊ុបហានាតាអាឡាបានបង្កើតពីមនុស្សលោកក្នុងបាត់ល្មើសរបស់អល់ឡោះស៊ុបហានាហូវតាអាឡាឡើយដូច្នេះហើយអវាទចំពោះលោកទាំងពីរនៅកន្លែងនេះគឺនៅពេលដែលស្របជាមួយនឹងការអវាទចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាហើយអល់ឡោះស៊ុបហានាហូវតាអាឡា
ទ្រង់បានជាប់នៅការធ្វើល្អចំពោះឪពុកម្ដាយទាំងពីរនិងការគោរពសក្ការៈចំពោះអល់ឡោះស្វាហានូតាឡានោះគឺដើម្បីជាការដាស់តឿនជាការរំលឹកមកលើយើងទាំងអស់គ្នាអំពីគុណសម្បត្តិអំពីឧត្តមភាពរបស់លោកទាំងពីរអំពីឧត្តមភាពរបស់ឪពុកម្ដាយរបស់យើងហើយដូចគ្នានោះដែរជាការបញ្ជាក់អំពីតួនាទីរបស់ពួកលោកទាំងពីរបញ្ជាក់អំពីសិទ្ធិរបស់ពួកលោកទាំងពីរហើយពិតប្រាកដណាស់វាគឺជាតួនាទីឬក៏កាតព្វកិច្ចដល់ចំបងបំផុតបន្ទាប់ពីតួនាទីឬក៏កាតព្វកិច្ចឬក៏សិទ្ធិរបស់អល់ឡោះស៊ូបហានាហូវតាឡានេះហើយជាមូលហេតុដែលអល់ឡោះស៊ូបហានាហូវតាឡាបានជាប់ការធ្វើល្អទៅចំពោះឪពុកម្ដាយនិងការគោរពសក្ការៈទៅចំពោះអល់ឡោះស៊ូបហានាហូវតាឡានៅក្នុងអាយ៉ាត់មួយនេះ وصلى الله على نبينا محمد